ណោមើលដែរឯងឡើងស្អីស្អីកំវិញកំបាំទុយហុយនឹងនិយាយរូបអីរូបអីអឺញ៉ឹងធឿនញ៉ៅទេម៉ាអេអរទេអាទី1នេះអីគេផ្លែអីគេទី1ស្វាយត្រូវអត់ផ្លែស្វាយអីគេអាទី3គេគេអត់ឡើងមួយបីគេមិនទី3នឹងទៅហុកថ្មិញហើយពីស្វាយស្វាយអីវិញស្វាយអីអានេះស្វាយនិយាយដល់ស្វាយដើមចេកនេះមួយពីជប់មានស្វាយដើមចេកខ្ញុំដឹងអានេះថាមិនស្វាយដើមចេកមានស្វាយល្ហុងមែនទេមានស្វាយល្ហុងនេះមានហុកចេកមានចេកហុកថ្មិញបណ្ដាទី2នេះដឹងដើមមីគេ1ស្វាយ2 3តោះអីស្វាយអីគេចុងក្រោយអត់ដឹងដែរមើលយកអូនអូនដឹងអាចេញឯងគាត់ឲ្យតែប្លែកប្លែកគេមិនចេញគាត់ដឹងអាចេញឯងតែមិនដឹងចេញទៅមុខចេញទៅក្រោយស្រួលស្រួលងាយងាយឯងឆាប់បានរង្វាន់អូនអត់ប្រហែលឯងមើលផ្លែតដឹងផ្លែតដឹងឯងអានោះដើមវាមិនដឹងដើមស្អីហងដើមដើមឈើហ្នឹងឯងដើមឈើ1 2ឡាទៀតហើយអត់ទេចាំអត់ដឹងដែរដឹងទៅបើអាលើផែទិញមកស្វាយហើយដាក់អំបិលបន្តិចទៅហើយដាក់ដើមឈើអាមុខស្វាយទី2ដើមឈើខនសែលហ្មងទៅទី3ទី3ដល់អត់ទេដឹងផ្លែអីផ្លែចេកបាទបើស្វាយដើមចេកវាមិនត្រូវយើងតាមស្វាយដើមចេកបាទហ្នឹងហើយវាមិនត្រូវចឹងមិនថាឲ្យឆ្លើយទៅអត់ត្រូវហ្នឹងស្វាយបាទក្មេងក្មេងកំមត់បោះបាទនេះស្ងៀបស្វាយដើមស្វាយដើមអីទេអត់ត្រូវទេបាទស្វាយអីដើមឆ្លើយហ្មងខ្ញុំដឹងអ្នកដឹងហើយអ្នកដឹងមកមុខឆ្លើយមកចឹងជ្រក់ដើមចេកអត់ត្រូវជ្រក់ដើមចេកអត់ឆ្លើយដើមចេកថាឥឡូវអស់ចិត្តនៅមើលឆ្លើយមើលគេដល់អាឆ្លើយមកអស់ចិត្តហើយអស់ចិត្តណាចាំស្ដាប់ហ្នឹងវិញហ្នឹងមកជូដើមចេកអឺមែនបែរចេកស្វាយស្វាយប្រាប់គ្នាថាស្វាយស្វាយរហូតព្រមឆ្លាហ្នឹងមកជូយកតែមកទៅបើថាមកជូនឹងបាត់ហើយវាមិនហ្នឹងមិនដែរគេហៅថាលាក់រូបហ្នឹងរងធ្វើស៊ីអរេអរេឆ្លើយចេញក៏មកចោតគេជូទៅមុខមាត់តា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 ទៀតទៀតទៀតបាទអីមកហ្នឹងគឺជូរគេដាំបាត់ហ្នឹងគេដាក់ស្វាយហ្នឹងអត់ដឹងអូស្គាល់នេះគេរូបទី1អើរូបទី1គេកាត់ឈើទី3អីគេរូបទី3នោះគេដាក់អសនៅក្នុងប៉ុនប៉ុនណៃគេដាក់ថាផ្កាយគេអត់ទេអាទី2ហ្នឹងដាក់ទី3ឯងច្រឡំឆ្លើយទី2ចំអត់ស្គាល់ទី3បាត់ស្គាល់មែនអឺចាប់បាត់ហើយស្ដាច់បដាលប្រទេសខ្មែរលោកគ្រូអេពុធងលោកគ្រូអេពុធងមិនបានមិនស្គាល់ចាប់បដាលអត់ដែលអត់គាំទ្រគុណខ្មែរទេអាមេរិកអាចាអេត្រឹមត្រូវអាយ៉ាខ្ញុំអានោះមកដល់ដែរអីទៀតហើយអានោះវាត្រូវមិនថានោះខ្ញុំមិនស្អល់តាតាតាខ្ញុំយកលុយឲ្យគេយកលុយបាត់ហើយតាបងអានឹងទៀតអា
ជាតិខិតមកនេះខិតមកនេះមានណាបងនោះអានោះបាទអានេះឈ្មោះអីគេឈ្មោះអអានឹងឈ្មោះទីហ្នឹងហើយផលយកទៅឆ្ងាយទៅមើលងាកស្រែកងាកស្រែកយេចូលចិត្តស្រែកនេះទូនក្មេងហ៎ទីមួយគេហៅអីគេចឹងនេះដងហើយបើណាយើងហាងត្រូវបាទទីមួយសំមួយម៉ែខែទី10ឲ្យទៅនោះគិតទៅខាងនោះខែទី10អឺអត់ត្រូវអត់ត្រូវទេមកអ្នកបន្ទាប់ថ្ងៃទី10ថ្ងៃទី12អឺត្រូវថ្ងៃទី10ខែខែមិនដល់ខែ10មាន2 7តោះងោនងោនហ្នឹងហ៎ហើយតាមបងតាប់ហើយនៅនៅនៅអើយអូនងោនឯងតាមបងតាប់ហើយនៅនៅនៅអូនចាប់ហ្មងឥឡូវដល់ខ្សែភ្លើងហើយប៉ុន្តែក្រមស្អីទៀតសេវាល្អជាងគេមានមាន12ហ្នឹងឯណាខ្សែហ្នឹងមិនអីទេអូនតាមបងស្អែកឡើងណាដាក់ចេះទាំង2ហ្នឹងអានឹងអត់អីប្រើសេវាអីមិនដឹងតែសេវា2ហ្នឹងលឿនជាងគេលឿនណាស់តែអានឹងសេវាសេវាទឹកសេវាភ្លើងអត់ត្រូវខ្សែទឹកខ្សែភ្លើងដាច់មកភ្លើងដាច់ទឹកមិនត្រូវយ៉ាមកដាច់ទឹកទៅវាយណាទៅវិញអូនតោះមកហើយគេអាយគេអលទី1មកអីគេបងមុនអាខេវិនអីមកមត់ស្អីក្មួតមន្ត្រីបាអាក្រោមស្អីគេអាក្រោមសញ្ញា Wi-Fi មន្ត្រីគេអឺមន្ត្រី1ស្អីវិញដឹងហើយចឹង2មកស្ដាយយកមុនខ្ញុំ3មន្ត្រីអ៊ីនធឺណិតអាត្រូវរូបទី1គេគូសម្ងងលើអីរូបទី2គេមានដាក់ចំណងជើងទៀតថាត្រីអីរូបទី3ប្រាប់ហើយហីមិញស្អីគេអាហ្នឹងសញ្ញា Wi-Fi 1 2 3តោះងោនេះគេសេវាអ៊ីនធឺណិតត្រាំត្រូវអាលឺបណ្ដាំផ្សេងបណ្ដាំខំអញ្ចឹងវ៉ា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 ក្លៀងកងឡានត្រឹមត្រូវតោះតោះចង់អូនស្រួលអត់មានអីពិបាកទេងាយងាយឆាប់យល់ផ្លោយឆាប់បានលុយអូងងទៅមកយកមកក្បែរធ្វើអីស្អីគេអាមុខនឹងសាប់ស្អីគេអាមុខសេះសមុទ្រអានឹងមិនសេះសមុទ្រទេសេះនៅភពផ្កាយសេះនឹងមកភពផ្កាយអាក្រមកង់បាទៀបអ៊ំនឹងម៉ាក់ឯងខ្លោចអាកដាសំណាញ់បាទតែអាទី1ខ្ញុំនឹងសាក់ស្អីអេអត់ប្រាប់ទេយូយូលេងស្គាល់សាក់នឹងអស់ហើយ
នៅឃើញខ្ញុំខ្ញុំឆ្លើយយកទៅចៅពេលក្មេងក្មត់នៅស្ងៀមអើយតោះមួយសេះសមុទ្រអត់ត្រូវអត់ត្រូវទេសេះសេះបងកង់តាមត្រូវអូកង់ពីសេះសមុទ្រឯណាកង់តោះតោះតោះទៅបាក់ទីមួយតោះតោះតោះបងតោះទៀតមួយពីរបីមក